ខ្ញុំបានមើលនិងសិក្សាពីប្រទេសកម្ពុជាអស់រយៈពេលជាច្រើនឆ្នាំមកហើយប៉ុន្តែថ្ងៃមួយខ្ញុំបានដឹងថាអ្វីដែលយើងកំពុងមើលឃើញប្រហែលជាគ្រាន់តែជាផ្ទៃខាងក្រៅប៉ុណ្ណោះយើងបានកត់ត្រាកម្ពុជានាពេលបច្ចុប្បន្នអាហារឆ្ងាញ់ឆ្ងាញ់ផ្សារផ្លូវតូចចូចនឹងនោះនឹងរឿងរ៉ាវនៃជីវិតកំណត់ត្រាទាំងនោះនៅតែមាននៅក្នុង Today Cambodia ប៉ុន្តែនៅខាងក្រៅកាមេរ៉ានៅមានរឿងរ៉ាវផ្សេងទៀតហេតុអ្វីបានជាមនុស្សមួយចំនួននៅតែក្រីក្រហេតុអ្វីបានជាពួកគេចាកចេញហេតុអ្វីបានជាពួកគេនៅតែស្នាក់នៅបាទអ្នកចង់ស្វែងយល់ពីកម្ពុជាឲ្យកាន់តែស៊ីជម្រៅសូមចុច Subscribe ឥឡូវនេះប្រទេសកម្ពុជាដាលើប៉ុន្តែមានទស្សនៈពីរផ្សេងគ្នាប្រសិនបើ Today Cambodia កត់ត្រាជីវិតប្រចាំថ្ងៃ The Inside និងកត់ត្រាអំពីស្នូលនិងអត្ថន័យពិត Channel ដែលបង្ហាញពីប្រទេសកម្ពុជា Today Cambodia និង Channel ដែលជួយឲ្យអ្នកយល់អំពីប្រទេសកម្ពុជា The Inside ចូលទៅកាន់ពិភពកម្ពុជាឲ្យកាន់តែស៊ីជម្រៅ The Inside ចាប់ផ្ដើមហើយនៅពេលនេះកាជាវគឺឥតគិតថ្លង់ Today Cambodia ពីលើពីរឿងរ៉ាវដែលអ្នកបានឃើញ ទៅកាន់ The Inside សូ